ស្វាគមន៍ដែលចូលមកកាន់ Channel EP Sohen ជាទីមេត្រីសូមបច្ចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅអត្ថបទជារៀងរាល់ថ្ងៃសម្រាប់បាទថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការជ្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាទាយចារឹកមនុស្សតាមរយៈការក្តាប់ដៃឈុតដល់ទៅ 90% ដែលត្រឹមត្រូវផងដែរអញ្ចឹងហើយសម្រាប់បាទពុកម៉ែបងប្អូនដែលចង់ដឹងអំពីបាទចារឹករបស់ខ្លួនក៏ដូចជាបាទមានមិត្តភ័ក្តិបងប្អូនដែលបាទចង់ដឹងអំពីចរិតរបស់គាត់បាទក៏ដូចជាបាទរឿងបាទដែលគាត់ចូលចិត្តធ្វើអ្វីបាទផ្សេងផ្សេងនោះបាទសូមពុកម៉ែបងប្អូនមកទស្សនាជាមួយនឹងក្បួនរបស់យើងខ្ញុំទាំងអស់គ្នាព្រោះអីក្បួននេះគឺធានាឆុត 90% ឯណោះអញ្ចឹងបាទសូមបាទអ្នកដែលនិយមតាមដានទស្សនាកុំភ្លេចជួយចុចប៊ូតុង Like និង Share ហើយប្រសិនបើចង់បាននៅបាទអត្ថបទថ្មីថ្មីចំណេះដឹងថ្មីថ្មីគណិតវិទ្យាក៏ដូចជាអប័យជំនឿផ្សេងផ្សេងសូមជួយចុចប៊ូតុង Subscribe ទាំងអស់គ្នាខ្ញុំបាទក៏សូមបាទជ្រាបជូននៅបាទខ្លឹមសារនៃអត្ថបទដូចតទៅគ្នាយើងដឹងទេថារាល់កាយវិការនិងបាទសរីរាង្គនៅលើខ្លួនរបស់មនុស្សម្នាក់ម្នាក់គឺសុទ្ធតែអាចបង្ហាញយ៉ាងច្បាស់អំពីបុគ្គលិកលក្ខណៈរបស់គេហើយអាចនិយាយបានថាសឹងតែ 90% ដែលត្រឹមត្រូវនឹងជឿជាក់បានផងដែរសូមបាទបីតែបាការបាក្រាបដៃរបស់មនុស្សក៏មានលក្ខណៈខុសៗគ្នាផងដែរដូចជាទម្រង់ទាំង3ដែលខ្ញុំបាននឹងធ្វើការបកស្រាយហេតុនេះហើយតើបំមនុស្សអាចមានការគិតនិងអតចរិតខុសៗគ្នាទៅតាមនោះផងដែរសាកល្បងក្តាប់ដៃរបស់អ្នកទៅមើលថាតើចូលក្នុងប្រភេទមួយណាអញ្ចឹងបើសម្រាប់បពុកម៉ែបងប្អូនដែលចង់ដឹងអំពីបច្ចរិតរបស់ខ្លួនសូមសាកល្បងបាក់ក្តាប់ដៃទាំងអស់គ្នាអញ្ចឹងបាទខ្ញុំបាទក៏សូមបាទបង្ហាញជូននៅបាទប្រភេទដែលពុកម៉ែបងប្អូនក្តាប់ដៃទៅបាទចេញជារៀងបែបនេះគឺយើងឲ្យឈ្មោះថាបាទប្រភេទកលោកអ្នកដែលមានទម្រង់ដៃនៅពេលដែលលោកអ្នកបាទក្តាប់ដៃទៅមានទម្រង់បែបនេះគឺជាមនុស្សដែលបាទគិតពីប្រយោជន៍អ្នកដទៃសំខាន់បាទជាងខ្លួនឯងទៅទៀតអ្នកបាទតែងតែជួយឈឺឆ្អែលនិងយកអាសាគេទោះបីជាពេលខ្លះវាមិនបានផ្ដល់ផលប្រយោជន៍ដល់អ្នកឬក៏នាំបាទទុកដល់អ្នកបាទខ្លះក៏ដោយម្យ៉ាងទៀតអ្នកក៏ជាមនុស្សដែលចូលចិត្តបាទរៀនសូត្រអ្វីដែលថ្មីថ្មីនិងចង់ចេះចង់ដឹងជាជាងនៅបាទកំណត់ខ្លួនឯងបាទត្រឹមកម្រិតណាមួយអ្នកគឺជាមនុស្សដែលមានធម៌ពលតែមិនសូវចេះអត់ធ្មត់ប៉ុន្មាននោះទេពេលខ្លះអ្នកគួរតែមើលមនុស្សឲ្យបានល្អល្អន់ជាងនេះបន្តិចព្រោះអាចមានមនុស្សមួយចំនួនដែលចាំកេងចំណេញពីអ្នក
ដោយសារតែបើសិនដានចិត្តដ៏ល្អរបស់អ្នកនេះតែម្ដងអញ្ចឹងនេះគឺជាបអតចរិតរបស់លោកអ្នកដែលមានបំរាមដៃក្រោយពេលដែលយើងបើក្តាប់ដៃទៅបើមានទម្រង់ប្រភេទអសកនេះគឺលោកអ្នកមានចរិតដូចនេះឯងអញ្ចឹងតើបើឆុតទៅតាមការទូទាយដែរឬទេចំចំទេសូមពុកម៉ែបងប្អូនសាកល្បង comment នៅខាងក្រោមវីដេអូរបស់យើងខ្ញុំផងដែរប្រសិនបើចំខ្ញុំបាទក៏សូមបន្តជូននៅបំរាមដៃបប្រភេទជាបន្តទៅទៀតក្រោយពេលដែលពុកម៉ែបងប្អូនធ្វើការបក្តាប់ដៃហើយពុកម៉ែបងប្អូនបាទសង្កេតឃើញថាលោកអ្នកគឺមានបាទទម្រង់ឬក៏ប្រភេទបាទបខនេះបើតាមក្បួនបានបាទជម្រាបជូនថាលោកអ្នកគឺជាមនុស្សពូកែបើឆ្នៃប្រឌិតខ្ពស់មែនតែនអ្នកបើរស់រាយនិងបើជាទីបាទតាក់តងសម្រាប់មនុស្សនៅជុំវិញខ្លួនគ្រប់គ្នាដែលបានស្គាល់អ្នកតែងតែស្រឡាញ់អ្នកដោយសារភាពបាទស្មោះត្រង់ដឹងខុសដឹងត្រូវដឹងចាស់ដឹងទុំរបស់អ្នកនិងជាមនុស្សដែលមានជំនឿចិត្តលើខ្លួនឯងក្រៅពីនេះដែរអ្នកក៏ជាមនុស្សដែលឆ្លាតប៉ុន្តែពេលខ្លះភាពបភ័យខ្លាចបបរាជ័យបានធ្វើឲ្យអ្នកស្ទាក់ស្ទើរមិនហ៊ានសម្រេចចិត្តការងារអ្វីមួយចំនួនដែលអាចបណ្ដាលឲ្យមានបាវិបដិសារីខ្លះខ្លះផងដែរជាទូទៅអ្នកតែងតែចង់បានការលើកទឹកចិត្តនឹងការសរសើរដើម្បីបន្តការសម្រេចចិត្តនឹងការធ្វើអ្វីមួយឲ្យបានល្អប្រសើរជាងនេះហើយវាក៏អាចបើទៅរួចផងដែរដែលនៅជុំវិញខ្លួនអ្នកអាចមានបំណងច្រត់ណែនឈ្នាននេះនឹងបាទជោគជ័យដែលអ្នកទទួលបានអញ្ចឹងនេះគឺជាបាទចរិតលក្ខណៈបាទដែលពុកម៉ែបងប្អូនដែលធ្វើការបាក់ក្តាប់ដៃទៅបាទលោកអ្នកគឺមានប្រភេទបាក់អសខនេះខ្ញុំបាទក៏សូមបន្តជូននៅបាទប្រភេទជាបន្តទៅទៀតយើងខ្ញុំសូមធ្វើការជ្រាបជូននៅបាទប្រភេទបាទដែលលោកអ្នកបាទធ្វើការក្តាប់ដៃទៅមានទម្រង់ជាបាទប្រភេទបាក់អសកោវិញម្ដងបាទទៅតាមបាទក្បួនដែលបានបាទស្រាយបញ្ជាក់អំពីបាទប្រភេទបាទដែលលោកអ្នកធ្វើការក្តាប់ដៃទៅបាទមានប្រភេទអសកោនេះយើងឃើញថាលោកអ្នកដែលបាទមានទម្រង់បែបនេះគឺជាមនុស្សដែលអ្នកណាក៏លងស្រឡាញ់ផងដែរព្រោះមន្តស្នេហ៍ពីធម្មជាតិរបស់អ្នកការពិតបាទអ្នកជាមនុស្សបើឆ្លាតនិងពូកែនិយាយប៉ុន្តែបើភាកច្រើនចូលចិត្តបាទអៀនព្រៀនដែលបាទធ្វើឲ្យអ្នកមិនសូវជាស្គាល់អ្នកបាទគិតថាអ្នកជាមនុស្សឆ្មើងឆ្វៃនិងមិនសូវហ៊ានមកលេងសើចជាមួយអ្នកនោះទេអ្នកគឺជាមនុស្សដែលមានទស្សនវិស័យច្បាស់លាស់ហើយមនុស្សចំណិតនិងអ្នកតែងតែមានអារម្មណ៍កក់ក្ដៅពេលនៅក្បែរអ្នកប៉ុន្តែពេលខ្លះអ្នកក៏អាចមានអារម្មណ៍បាក់គ្មានទំនុកចិត្តក្នុងការចាប់ផ្ដើមទំនាក់ទំនងជាមួយអ្នកថ្មីផងដែរឬចូលរួមក្នុងបក្រមថ្មីជាមួយគេជាដើមដូច្នេះអ្វីដែលអ្នកគួរតែធ្វើ
គឺបាព្យាយាមចេះបត់បែននិងរស់រាយឲ្យបានច្រើនជាងនេះបន្តិចហើយពេលនោះអ្នកដតីក៏អាចចាប់ដើមបើចាប់យកនិងចង់តាក់ទងជាមួយអ្នកបានច្រើនជាងមុនផងដែរអញ្ចឹងនេះគឺជាការបង្ហាញនៅទម្រង់របស់ពុកម៉ែបងប្អូនដែលធ្វើការក្តាប់ដៃហើយបញ្ចេញនៅប្រភេទបាអកូនេះអញ្ចឹងបើសម្រាប់បើការជ្រាបជូននៅអត្តបទដែលតាក់ទងជាមួយនឹងការបង្ហាញអំពីអត្តចរិតតាមរយៈការក្តាប់ដៃគឺធានាបើឆុត 99% បាទថាត្រូវនោះគឺត្រូវបានបញ្ចប់ដូច្នេះខ្ញុំបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនដែលបាននិយមតាមដានទស្សនានៅ Channel របស់យើងខ្ញុំសូមឲ្យជួបតែសំណាងល្អពិសេសនោះគឺបារកស៊ីទទួលទានមានបានបាទហើយបាទពិសេសនោះគឺទទួលបាននៅសុខភាពល្អបរិបូរបាទក្នុងឱកាសបាទឆ្នាំថ្មីនេះអញ្ចឹងសូមជួយចុចប៊ូតុង Like និង Share ហើយកុំភ្លេចជួយចុចប៊ូតុង Subscribe ទាំងអស់គ្នាដើម្បីទទួលបាននៅបាទសារៈប្រយោជន៍ពី Channel យើងខ្ញុំខ្ញុំបាននឹងធ្វើការបន្តស្វែងរកយកនៅអត្ថបទថ្មីៗចំណេះដឹងថ្មីៗក៏ដូចជាបបតពិសោធន៍ថ្មីៗដើម្បីជម្រាបជូនដល់ពុកម៉ែបងប្អូនបានផងដែរពីខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមកជួបគ្នានៅបាទឱកាសក្រោយៗទៀតបាទសូមអរគុណ។